អ្នកខ្លះទៅហ្នឹងក៏ត្រូវការដោយការសរសើរគេសរសើរទៅបានសប្បាយចិត្តគេបង្អាប់ទៅគឺអត់សប្បាយចិត្តទេដែលចាស់ចាស់បុរាណលោកពូលថាអីសរសើរស្លាប់បង្អាប់រស់នោះ នឹងចឹងណាអញ្ចឹងមុនចូលដល់ប្រធានបទហ្នឹងខ្ញុំកណាសូមនមស្ការថ្វាយបង្គំប្រជុំនៃរតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាថ្វាយបង្គំចំពោះសម្ដេចអគ្គមហាសង្ឃរាជទាំងពីរគណៈព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាថ្វាយបង្គំព្រះអង្គគ្រូទាំងពីរព្រះអង្គមានព្រះអង្គគ្រូរុនរាជព្រះអង្គគ្រូបង្គីដោយសេចក្តីគោរពសក្ការៈសូមគោរពចំពោះលោកគ្រូម្ចាស់អគ្គនាយកវត្តជដងចន្ទនីជាប្រធានសម្របសម្រួលក្នុងរាត្រីនេះដោយសេចក្តីគោរពកោតក្រែងសូមគោរពលំអរកាយជំរាបសួរពុទ្ធបរិស័ទគ្រប់បណ្ដាខេត្តក្រុងទាំងអស់ដោយសេចក្តីរាប់អានណាអញ្ចឹងនៅក្នុងរាត្រីនេះខ្ញុំកណាខ្ញុំបាទរួមជាមួយនឹងព្រះអង្គគ្រូទាំងពីរព្រះអង្គនៅក្នុងបន្ទប់ផ្សាយដែលបានចូលរួមពូលធម៌ក្នុងរាត្រីនេះហើយជាប់តេតិននាថ្ងៃសិលនេះផងដែរដែលព្រះអង្គគ្រូធម្មធិរោរុនរាជបានលើកឡើងអំពីណាអត្ថន័យខ្លឹមសារតែតេតិនទៅនឹងថ្ងៃអបោសុទ្ធសិលឬក៏ថ្ងៃសិលហ្នឹងតែយើងណាគួរតែលើកធម៌ណាដែលឲ្យស្របនឹងការបដិបត្តិរៀងរាល់ថ្ងៃសិលឬក៏ថ្ងៃអបោសុទ្ធសិលរបស់ពុទ្ធបរិស័ទព្រះអង្គគ្រូបង្គុយបានរតនាអឺលោកធម៌ហ្នឹងក៏មិនជាប្រសិជ្ជៈអីអំពីប្រធានបទព្រះអង្គគ្រូរុនរាជលើកឡើងអីដែរព្រោះការបដិបត្តិរៀងរាល់ថ្ងៃសិលនេះគឺជាការស្គាល់ធម៌ហើយធម៌ហ្នឹងគឺធម៌អីគឺជាលោកធម៌ប្រចាំថ្ងៃនឹងឯងដើម្បីលះកាត់នៅសេចក្តីប្រាថ្នាតណ្ហាលោភលន់មុខមាត់យោសៈឬក៏សេចក្តីត្រេកត្រអាលសរសើរសុខទុក្ខមានលៀបឥតលៀបមានយោសឥតយោសនឹងឯងនឹងតោះតែយើងលះបង់នៅសេចក្តីប្រាថ្នាទាំងអស់នោះលះបង់ចោលការប្រកាន់លះបង់នៅមច្ឆរិយៈពលគឺសេចក្តីកំណាញ់នឹងបានយើងចូលវត្តចូលវាលះបង់នៅពេលវេលាខ្លះខ្លះដើម្បីចូលវត្តសមាទាននៅនិច្ចសិលបានហ្នឹងហើយដល់ពេលយើងចូលវត្តជាអ្នករក្សាសិលជាអ្នកថ្វាយខ្លួនចំពោះរតនត្រ័យណាលះបង់នៅទ្រព្យធនធានដើម្បីឲ្យទានទៅអញ្ចឹងជាមនុស្សដែលឃើញនៅសភាពពិតនៃជីវិតហ្នឹងថាវាមិនដឹងមានអីសំខាន់ជាជាងចេះធ្វើល្អហ្នឹងការសរសើរហ្នឹងក៏វាមិនសំខាន់ជាងអំពើល្អគេជេរគេបៀតបៀនហ្នឹងក៏មិនមែនជាការស្ដាប់ទៅហើយបានសេចក្តីសុខជាជាងការធ្វើបុណ្យអញ្ចឹងមានតែការធ្វើបុណ្យហ្នឹងហើយបុណ្យហ្នឹងបើយើងនិយាយពោលពីអត្ថន័យខ្លីណាគឺមានណាទានគឺបុណ្យសិលគឺបុណ្យភាវនាគឺបុណ្យអាចនិយាយបានថាទានមួយយ៉ាងបុណ្យសម្រាប់ដោយការឲ្យទានដូចជារៀងរាល់ថ្ងៃអបោសុទ្ធសិលញាតិញោមពុទ្ធបរិស័ទថ្ងៃសិល8ពេញបោខែដាច់ទៅគឺមានបាយមួយស្រាក់សឡមួយស្រាក់ឆ្ពោះតម្រង់ទៅរកវត្តដើម្បីសេចក្តីសុខនឹងផងហើយដើម្បីឧទ្ទិសទៅដល់ញាតិផងនឹងបានស្ដាប់ប្រសង់ប្រទានវាទរៀងរាល់ថ្ងៃសិលណាស្ដាប់ប្រសង់ស្វាធ្យាយព្រះធម៌ជួបជុំលោកយាយលោកតាពុទ្ធបរិស័ទក្នុងមួយសប្តាហ៍ជួបគ្នាម្ដងទៅរីករាយសន្ទនាសួរធម៌សួរអាចឹងទៅតែបើសិនថាទៅថ្វាយទានមិនថ្វាយទានវាទៅជាថ្វាយណាបាបនោះដូចជាទៅនាំគ្នានិយាយដើមគេសួររឿងរ៉ាវគេអិចអូចពីគេអាហ្នឹងវាទោសហ่ะច្រើនណាស់ញាតិញោមពុទ្ធបរិស័ទខ្លះគាត់ណាស់តាគេសុំសិលលន់ឯងនឹងចេះតែកេះកៀវសួរគ្នារឿងរ៉ាវផ្សេងផ្សេងហ្នឹងអាហ្នឹងមិនជាបុណ្យទេទៅសន្សំបាបចេតនាទៅពីផ្ទះហ្នឹងវាបុណ្យហើយតែដល់ពេលឲ្យជួបគ្នានោះវាទៅជាចេតនាផ្សេងហ្នឹងមិនជារឿងល្អអញ្ចឹងតែពេលដែលទៅវត្តហ្នឹងគឺទៅដោយចិត្តជ្រះថ្លាពីព្រោះពាក្យថាបុណ្យហ្នឹងគឺអឺសន្តានចិត្តរបស់យើងត្រូវបានលាងជម្រះដោយកុសលនឹកឃើញបុណ្យតែម្យ៉ាងហ្នឹងឯងអញ្ចឹងបុណ្យទី1ហ្នឹងគឺទានមយៈគឺសម្រាប់ដោយការឲ្យទានដូចជាលោកគ្រូអគ្គនាយកបានដឹកនាំពុទ្ធបរិស័ទថ្វាយទានប្រសង់ចំនួន1000 អង្គអញ្ចឹងគឺចេះតែប្រកោសប្រកាសហៅរកញាតិញោមពុទ្ធបរិស័ទអញ្ចឹងទៅសុទ្ធតែជាចំណែកបុណ្យណាអញ្ចឹងការអំពាវនាវការឃោសនាណាការរន្ថើនចិត្តរបស់ពុទ្ធបរិស័ទឲ្យជ្រះថ្លាក្នុងការថ្វាយទាននឹងសុទ្ធតែជាបុណ្យសុទ្ធតែជាកុសលហើយអញ្ចឹងពុទ្ធបរិស័ទឯណាដែលគាត់បានស្ដាប់ហើយជ្រះថ្លារហូតដល់លះទ្រព្យសម្បត្តិឲ្យទៅជាទាននោះបានបុណ្យណាថ្នាក់ទានផង បានបុណ្យថ្នាក់អនុមោទនាជ្រះថ្លានឹងផងអញ្ចឹងញាតិញោមមួយចំនួនដែលគាត់បានជ្រះថ្លាគាត់បានបូជាអឺបានចំនួន48តុកហ្នឹងអញ្ចឹងគឺបានធ្វើដោយផ្ទាល់ជូនដោយផ្ទាល់ស្ដាប់ដោយផ្ទាល់ជ្រះថ្លាដោយផ្ទាល់ហើយលះបង់នៅទ្រព្យសម្បត្តិខ្លួនឯងដោយផ្ទាល់តាមរយៈលោកគ្រូយកទៅដើម្បីថ្វាយចំពោះព្រះសង្ឃដែលបួសគង់ក្នុងព្រះពុទ្ធសាសនាហ្នឹងអញ្ចឹងសូមពុទ្ធបរិស័ទទាំងអស់ជ្រះថ្លាអនុមោទនាទានរបស់ខ្លួនហើយញាតិញោមពុទ្ធបរិស័ទខ្លះគាត់មិនបានអញ្ជើញទៅគាត់មិនបានមកតុកឬក៏មិនបានមួយអង្គក្តីក៏ប៉ុន្តែគាត់ចូលរួម5000 10000 20000អីគឺនឹងគឺផ្សាយផ្សំគ្នាធ្វើម៉េចឲ្យបានសម្រេចកម្មវិធីហ្នឹងណាឲ្យបានជោគជ័យហើយហើយម្យ៉ាងវិញទៀតនោះពុទ្ធបរិស័ទខ្លះគាត់ស្ដាប់ហើយគាត់រងចាំទៅក៏អត់បានចូលតាមរយៈ e-money True Money Wing អេស៊ីលីដាតនចិត្តឬក៏ ABA អីយ៉ាងណាគាត់ចាំអញ្ជើញទៅផ្ទាល់ហ្នឹងហើយចាំអញ្ជើញទៅផ្ទាល់ឃើញរូបភាពប្រសង់ឃើញរូបភាពរបស់គុណចាស់ព្រះអង្គគ្រូបឹងកុយព្រះអង្គគ្រូរុនរាជព្រះអង្គគ្រូធម្មកថាល្បីល្បីអីចឹងទៅឬក៏ការជួបជុំមហាបរិស័ទច្រើនចឹងទៅក៏ចាំធ្វើបុណ្យរួមគ្នាហ្នឹងអញ្ចឹងក៏បានហ្នឹងហើយនឹងសុទ្ធតែជាប្រយោជន៍សុទ្ធតែជាបុណ្យសុទ្ធតែជាកុសលដែលកើតអំពីកុសលចេតនាហើយក៏មានអឺលោកគ្រូអគ្គនាយកជាអ្នកដឹកនាំហ្នឹងហើយកម្មវិធីមួយមួយវាតតែមានប្រធានតតែមានអ្នកដឹកនាំកម្មវិធីនឹងឲ្យបានច្បាស់លាស់ទើបអាចប្រព្រឹត្តទៅបានចឹងហើយបានយើងរៀងរាល់កម្មវិធីបុណ្យណាធំធំហើយចេះតែសប្បាយចេះតែបានជួបជុំចេះតែបានឃើញរូបភាពគួរជាទីជ្រះថ្លាហ្នឹងដោយសារមានលោកគ្រូជាបឋមមានលោកគ្រូជាប្រធាននឹងឯងហ្នឹងឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទខ្លះក៏មិនបានអញ្ជើញទៅឆ្ងាយក៏ប៉ុន្តែរៀងរាល់ថ្ងៃសិលបានធ្វើទានហ្នឹងចំណុចទី1ចំណុចទី2សីលមយៈសីលមយៈហ្នឹងគឺបុណ្យកើតដោយការរក្សាសិលអញ្ចឹងញាតិញោមរៀងរាល់ថ្ងៃសិល8ពេញបោខែដាច់ហ្នឹងទៅរក្សាសិលរក្សាសិលគឺរក្សាយ៉ាងម៉េចគឺរក្សាសិលហ្នឹងឲ្យខ្លួនឯងមានសិលទៅនៅក្នុងខ្លួនមានសិល5សិល8ធ្លាប់បានសូត្រតាមប្រសង់ហើយមិនបាច់ខ្ញុំរៀបរាប់ក៏ញាតិញោមពុទ្ធបរិស័ទគង់នឹងស្គាល់បាទហើយចំណុចទី3ហ្នឹងគឺភាវនាមយៈបុណ្យគឺបុណ្យសម្រេចដោយការធ្វើឲ្យចិត្តស្ងប់ណាបានដល់ការចម្រើនមេត្តាភាវនាសមាធិណាធ្វើឲ្យបញ្ញាភ្លឺថ្លាអីចឹងទៅណាធ្វើឲ្យចិត្តនឹងពោពេញទៅដោយចិត្តជ្រះថ្លាដោយអំណាចនៃព្រះធម៌នឹងកើតចេញពីការថ្វាយបង្គំកើតចេញពីការសូត្រធម៌កើតអំពីការរលឹករឿយរឿយទៅនៅក្នុងគុណនៃបរតនត្រ័យសុទ្ធតែជាបុណ្យសុទ្ធតែជាកុសលអប់រំសន្សំឧបនិស្ស័យណាបន្តិចម្ដងបន្តិចម្ដងទៅឲ្យភ្លឺច្បាស់យល់ហេតុនិងផលហេតុនិងបច្ច័យជីវិតកើតរលត់អីអញ្ចឹងថាគ្មានអ្វីប្រសើរជាជាងការដែលយើងអនុវត្តខ្លួនឯងទៅនៅក្នុងត្រៃសិក្ខាទាំង7ទាំង3គឺសិលសមាធិបញ្ញានេះឯងគឺជាបុណ្យដ៏ប្រសើរក្រៃលែងណាសូមអនុមោទនាណាខ្ញុំកណាចូលរួមសង្ខេបប្រហែលប៉ុណ្ណាប្រកេនព្រះអង្គគ្រូទៀតណាជួយបំពេញបន្ថែមណាសូមអនុមោទនា។